iPhone 16 100ជាង iPhone 16 100ខ្លះនិយាយលេងពុកម៉ែបងប្អូន iPhone 11ឡើង16នេះបងប្អូន11ឡើង16អេក្រង់ថ្មីតម្លៃ100ក្រាស់11អត់ឡើងសបកទេគឺ100ជាងអេក្រង់ថ្មីដូចគ្នាតោះ100ជាង iPhone 11ជឿអត់បងប្អូនខ្ញុំបញ្ជាក់នេះ11ឡើង16ហើយណារៀងស្អាតទេ iPhone 16នេះបងប្អូន11ឡើង16អានេះខ្ញុំលក់100ក្រាស់តែអេក្រង់ថ្មីអានេះ11អត់ឡើងទេអេក្រង់ថ្មីដូចគ្នា100ជាងអញ្ចឹងស្ដាប់ឲ្យតាន់100ជាង100ក្រាស់ឡើងហើយស្រាប់បងប្អូនខ្ញុំបញ្ជាក់បន្តិចបងប្អូនពេលខ្លះថាបងឯងលក់ទៅសំណុំស៊ីនមែនហ្នឹងហើយខ្ញុំបញ្ជាក់បងប្អូនតិចពេលខ្លះគេលក់អីវ៉ាន់ធូរថ្លៃបានគឺវាមានដូចជាអេក្រង់ថ្មីឬអេក្រង់អ៊ុតខាច់អ៊ុតកញ្ចក់ប្រហោងចូលខ្យល់អីអញ្ចឹងណាហើយខ្ញុំសរុបមកវិញអានេះវាមិនមែនស៊ីនទេគឺអីវ៉ាន់ដូរអេក្រង់ថ្មីចឹងហើយបានពេលខ្លះលក់ធូរធូរថ្លៃបានដោយសារបច្ចេកទេសអញ្ចឹងតែខ្ញុំនិយាយត្រង់បងប្អូនមើលវីដេអូខ្ញុំហើយកុំឲ្យជួបគ្នារាល់ទិញអីវ៉ាន់ខ្ញុំ11 100ជាងនេះគឺក្នុងបងខ្ញុំបញ្ជាក់ថាអេក្រង់ថ្មីបងយកមកលក់វិញខ្ញុំទិញចូលវិញប៉ុន្តែខ្ញុំត្រូវទិញតាមអេក្រង់ថ្មីវិញណាស្ដាប់ឲ្យតាន់អញ្ចឹងបានបងប្អូនពេលខ្លះតែសួរខ្ញុំឃើញគេប្រហត់ថោកថោក11 12 13ណាខ្ញុំក៏ធ្វើបានដែរតែខ្ញុំមិនធ្វើតែបងប្អូនគាត់សំណូមពរគាត់អត់សូវមានលុយគាត់ចង់បានអីវ៉ាន់ធូរធូរថ្លៃស្រាប់យកប្រើ OK ចាំខ្ញុំយកតិចតួចតិចតួចយកមកដាក់ដើម្បីឲ្យបងប្អូនបានណា OK ឥឡូវខ្ញុំមានច្រើនពណ៌11អេក្រង់ថ្មីតម្លៃ100ជាង11អេក្រង់ថ្មីតម្លើងសបកឲ្យស្រាប់ខ្ញុំលក់100ក្រាស់ស្ដាប់ឲ្យតាន់ចិត្តតែអេក្រង់ថ្មីណាហើយទិញក៏ខ្ញុំចានៅលើវិក័យប័ត្រដាក់អេក្រង់ថ្មីដូចគ្នាដែរអញ្ចឹងសម្រាប់បងប្អូនទិញកុំឆ្លោះគ្នាទិញកុំឲ្យមានបញ្ហាមួយគ្នាណាអញ្ចឹងបានពេលខ្លះខ្ញុំអត់ចង់ធ្វើទេបើខ្ញុំចង់ធ្វើខ្វះអីអីវ៉ាន់ខ្ញុំទៅយកអីវ៉ាន់ស៊ីនស៊ីនសំណុំបានហើយចោអីវ៉ាន់ចេះកពិកកពុកចេះគេហៅថាអីវ៉ាន់មីមន់ណានេះអញ្ចឹងខ្ញុំអត់ខ្វល់ទេខ្ញុំយកប៉ុន្មានក៏បានដែរតែខ្ញុំអត់យកដូចជា11 12 13អីអញ្ចឹងណាបងប្អូនតែឥឡូវនេះ OK កុំបារម្ភខ្ញុំបងប្អូនខ្លះក៏អត់សូវមានលុយអញ្ចឹងឥឡូវខ្ញុំបញ្ជាក់ឲ្យរាល់ការទិញកុំឲ្យឆ្លោះគ្នាខ្ញុំបញ្ជាក់នៅលើវីដេអូទិញមកតាមវីដេអូគឺយើងបញ្ជាក់ដាក់គ្នាដាក់លើបងដែលថាអេក្រង់ថ្មីតម្លៃ100ជាងអេក្រង់ថ្មីតម្លើង16 iPhone 16អេក្រង់ថ្មី100ក្រាស់ស្រួលទេបងប្អូនស្រួលទេហើយលក់វិញទិញចូលវិញកុំភ័យជាមួយខ្ញុំបាទជាងម៉ាប់តែយើងត្រូវទទួលយកខ្លួនឯងថាកុំអោយហើយយកទៅគេអួតតែជាងម៉ាប់លក់សំណុំស៊ីនហេតុតែនេះបាទស៊ីនស៊ីនគឺលក់របស់ស៊ីនរបស់អេក្រង់ថ្មីប្រាប់បងប្អូនហើយថាហ្នឹង100ជាងនេះគឺអេក្រង់ថ្មីបើបងប្អូនទាំងបានបងប្អូនហើយខ្ញុំនិយាយថាអូមិនខ្ញុំអត់មានអីវ៉ាន់យកទេខ្ញុំចង់យកអីវ៉ាន់អីក៏បានដែរគ្រាន់ខ្ញុំមិនចង់យកតែដោយសារបងប្អូនគាត់សំណូមពរគាត់ខ្លះអត់សូវមានលុយអត់សូវមានថវិកាចង់ប្រើ11 12 13 Pro Max ឥឡូវខ្ញុំកំពុងរៀបចំមកឲ្យចិត្តមកដល់ច្រើនជាមួយ12 13 Pro Max តម្លៃ400មិនទេចាំមកបានមកដល់លើកកាន់ស្ទាបនេះចាំនិយាយហ្នឹងហើយអរគុណច្រើនពុកម៉ែបងប្អូនតោះ។